រដ្ឋាភិបាលកម្ពុជាដល់លៀងខាងភេរីរងងារស្ថាបការឃើញគ្រប់ជាងមកផាគុំធៀងមិនសោះសាយណាយចំណាពីដល់ជុំធម្មសាអរាញៀមចង់បានពេកវៀងចាំក្រំដោសោភីលោកអើយរឿងណៃព្រះសោយក្នុងបានមកសោភីកាមាទូមានច្រើនដល់ម្លាស្ថានាតែមួយជាទ្រីហ៊ុនដូចចិត្តអូកែមួយវាលើវាទៅទាំងព្រមព្រមម្លាស់ចាំក្រំពីដោសោភីលោកអើយទួមណៃព្រះសោយនឹងបានមកសោភីតាមាទួមានច្រើនដល់ម្លាប្រាថ្នាតែមួយជាទ្រីបងដូចចិត្តអូកែបងវាលើជាទៅទាំងត្រៀមក្រុមមក